จกรรมที่บ่ายังไอ้บ้าคลั่งคลั่งแต่เอาคนนี้ខ្ញុំសូមលើកដៃពីឡើងប្រណមសូមបងគុំសំណាក់គុណដល់អង្គគ្រូតូចគ្រូធំទេវតាព្រះអានព្រះព្រំព្រះពិស្ណុកាកំតងខៀវស្រីដែលលោកមានរិទ្ធសំណងព្រះបារមីចូលមកសន្ធាប់នាងនាងស្រីពិសីសំណងបំពេជ្រៀងរាំលែងសំដែងជាគុំសានដល់
Thank you.